ៅពេលល្ងាចលោកចិត្រាបានរកឃើញនៅក្នុងការិយាល័យរបស់គាត់គាត់បានចងកគាត់ដោយខ្សែក្រវ៉ាត់ករបស់គាត់មិត្តរួមការងាររបស់គាត់ឈ្មោះសីហាមួយរំពេចនោះបានទៅហៅប៉ូលីសលោកប៉ូលីសបានក៏ហៅមិត្តរួមការងាររបស់គាត់ទាំងអស់តើថ្ងៃនេះអ្នកបានធ្វើអ្វីខ្លះខ្ញុំអត់បានឃើញចត្រាថ្ងៃនេះទេនាងខ្ញុំបានរវល់ពេញមួយថ្ងៃហើយពិបាកនឹងចាក់ចាញ់ពីការយ៉ាឡៃណាស់យើងបានទៅហូបអាហារថ្ងៃត្រង់ជាមួយគ្នានៅម៉ោងមួយថ្ងៃនឹងមិនបានជួបគ្នាម្ដងនោះទេថ្ងៃនេះនាងខ្ញុំជាអ្នកជំនួយការរបស់គាត់នៅព្រឹកមិញនេះនាងខ្ញុំបានទិញកាហ្វេជូនគាត់ថ្ងៃនេះមានតែប៉ុណ្្នឹងទេខ្ញុំមិនទាំងស្គាល់ចត្រាច្បាស់នោះទេយើងបានធ្វើការក្នុងការិយាល័យពួកគ្នាលោកប៉ូលីសបានត្រួតពិនិត្យការិយាល័យយ៉ាងយកចិត្តទុកដាក់តើនរណាជាអ្នកសម្លាប់លោកចត្រាចម្លើយគឺអាដានាងបាននិយាយថានាងមិនបានឃើញលោកចត្រាថ្ងៃនេះទេតែបែរជាឃើញស្នាមក្រែមរបស់នាងនៅជាប់នឹងកៅទៅវិញកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា